ដែលទៅខឹងតែចាប់រំតែខ្ញុំតាមកជុំសិតມັນឃើញលើបុកដែរតែបុកដែរខ្ញុំចាំបុកមិញមិញហើយយើងមុនអត់បានបាទហើយខ្ញុំមិនលឺដែរលឺតែគាត់ដឹងថាវាមិនលឺហើយវាធៀងខឹងតែបាទបុកខ្នងដែរទៅខ្ញុំក្រុមមិនជំនួសប្រិមត្តទូតនៃជនដែលកំពុងតែតាមដាននៃការផ្សាយផ្ទាល់របស់ Fox News បាទដែលជាករណីគួរថ្នាក់ចរាចរណ៍មួយទៀតហើយបាទដែលរជនមកលុចទី OX300 មកគ្រឿងគឺបានបុកចូលរបងវត្តភ្នំប្រិមត្តបាទវងសួនការវត្តភ្នំបាទដែលនៅលើសួនវត្តភ្នំតែម្ដងដែលស្ថិតក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញបាទរជននោះគឺផ្ទុះពងសុវត្ថិភាពបាទទាំងសងខាងតែម្ដងបាទបាទនោះគឺក្រាហ៊ុននៅក្នុងជាប់ទៅរថយន្តគឺតាមបញ្ជាក់ថារថយន្តដែលមានស្លាកលេខព្រំពេញ PA8863បាទបានឡើងនៅសួនរបស់ចាស់បាទបាទចាស់រថយន្តក៏ដឹងនៅណាទេព្រមិចគឺបណ្ដារងការខុសខាតបាទជួយគឺខ្សែសាអស់នោះបាក់ផ្លាក់លេងចេញទៅផ្លាក់លេងមិនថត់នោះនោះផ្លាក់លេងលើប្រាក់ហ្វុននោះនេះផ្លាក់លេងខ្ញុំជាប់กระดาษញ៉ាមើលដាក់ហ្វុននឹងกระดาษហ្វុនបងពីដល់ដល់ឲ្យបែកចូលវត្តភាពទាំងសងខាងតែម្ដងពី AK6863បាទប្រិមិត្តដែររជននេះផងដែរគឺពាក់ស្រាក់លេខព្រំពេញ2AK6863បាទក្រសួងមហាផ្ទៃនេះគឺកូពីសតហ្មងបាទឡើងស្លេកហ៎កងផ្នែកខាងឆ្វេងនេះបៃហើយគៀតទៅយកមកឃើញនេះវើបាំងមកក្តារពុនខមពុននេះបាទខមពី AK5863 ជួយមកទឹកការគេអស់ហើយ863តាមើលទឹកតាមបាទកងតាបាទបងខ្ញុំនៅទៀតបោះផ្លាក់លេខអស់ហើយស្អីផោបើកមកតាន់ដែរបាទតាន់ដែរណាមានណាតាន់ទេណាផ្លាក់លេខហ្នឹងដែរតែដៃតាទៅមើលបាទប្រិមត្តជនជនទីក្រុមនឹងជាទីមេត្រីបាទដែលជាករណីគ្រោះថ្នាក់ចរាចរណ៍រថយន្តម៉ាកលុចស៊ីស OX300 ពណ៌សមួយគ្រឿងគឺបានពាក់ស្លាកលេខភ្នំពេញ PAK 6863តែរថយន្តនេះគឺគេដោះផ្លាកលេខចេញហើយប្រិមត្តបាទដែលត្រូវបានបុកឡើងលើសួនបាទមកផ្លូវត្រង់រហូតហ្នឹងបាទអត់មានបត់ទេបាទគឺបានបើកឡើងមកលើសួនវត្តភ្នំនៅមុខនាឡិកាវត្តភ្នំតតែម្ដងដែលស្ថិតនៅតាមបណ្ដោយផ្លូវព្រះនរោត្តមសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញដែលជាករណីរថយន្តលុចស៊ី OX300 មួយគ្រឿងបុកឡើងលើសួនវត្តភ្នំបាទបណ្ដាយរងការខូចខាតលោកបងចំនួនមួយផ្ទាំងហើយសួនផ្កាផងដែរបាទដែលដាំនៅលើជិតវត្តភ្នំនេះតែម្ដងប្រិមត្តបាទហើយតកងរថយន្តគឺដឹងនៅណាទេប្រិមត្តប្រុចបាត់ហើយបាទ
សៃសៃបើកទៀតលឿមឬសៃបើកបាទហើយដោះផ្លាក់លេខព្រៃមិត្តដោះផ្លាក់លេខចេញបាត់ហើយព្រៃមិត្តអត់អីទេលោកកញ្ញាទេគឺគាត់បាក់មកលោកថាទីស្រងគឺដល់យ៉ាងមកជួយព្រៃមិត្តបាទអាចថាបានការបើកបោដែលខ្វះការទទួលខុសត្រូវបាទមិនដឹងថាគាត់បើកក្នុងស្ថានភាពស្វឹងឬមួយក៏គាត់បើកបោក្នុងស្ថានភាពមួយដែលលឿនខ្លាំងហើយគឺមួយក៏គាត់ងក់បាទកាច់ចកលមិនទាន់អីចឹងមួយក៏អាឡែឆ្លៀតលេងទូសាប់លេងអីភ្លេចមើលបាទបើកលឿនពេកភ្លេចមើលលបងវត្តភ្នំបាទបើកឡើងមកលឿនហ្នឹងតែម្ដងបាទដែលរជនម៉ាក់លុចស៊ីRX300 ពណ៌សមកគ្រឿងនៅពាក់ស្រាលេខភ្នំពេញ PAK68 និង63បានបុកឡើងលើសួននិមុខនីលការវត្តភ្នំដែលស្ថិតក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញប្រិមិត្តបាទលីថាជាមនុស្សស្រីអ្នកបើកទៀតបាទឥឡូវសមាជិកមូលដ្ឋានបាទគាត់បានចុះមកដល់ទីតាំងកន្លែងកើតហេតុហើយកំពុងតែរងចាំតាក់ទងទៅការសមាជិកជំនាញចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញមកស្ទូចយករថយន្តទៅរក្សាទុកនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីរងចាំដោះស្រាយទៅតាមនីតិវិធីច្បាប់នេះវាឃើញដោះលាក់លេខដោះអីអត់យកបានឃើញខ្ញុំខ្ញុំបាទយើងតែបាទឡានពឹងយើងមកម្ដងចេញព្រៃឃើញអាដែលជួយដោះតែយើងអាដែលស្គាល់ឡាក់លេខដោះបាទហ្នឹងឯងឡាក់លេខរបស់គាត់ថាបានហើយបានហើយលើបានហើយយើងតាមមកព្រៃនេះដោះចេញបាទព្រមទាំងអ្នកជននេះគឺជាករណីរត់នារីបាទគេយើងទៅដល់ទៅពេលតលខាងនោះយើងទៅទៅចាស់មួយបើយាមនៅខាងនោះហ៎បងយាមតាមមុខហើយនេះអត់មានអាគេយាមខាងនេះអត់បងពួកល្បាតពួកល្បាតរហូតបាទបងបាទទៅពេលលើកតដល់ខាងក្រោយក្នុងមុននោះពឹងនោះតដល់ខាងក្រោយទៅក្រោយមកវិញបាទហើយហើយបានត្រឡប់មកនៅនេះត្រឡប់មកអត់មានឃើញអីឃើញដោះផ្លាក់លេខដោះអីហើយបានឃើញផងនិយាយទៅឃើញតាឡានអញ្ចឹងហ្មងឃើញតាឡានអារ៉ែនមួយចតឡើងហ្នឹងតែនឹងឡើងឡាននឹងអត់ឡើងមកស្ទុះចាប់បាត់យើងមកដល់តែបើចាញ់ទៅចេះមិនក្លឹងជុំទៀតបងបាទអរគុណបងបាទឥឡូវគឺនេះគឺជាតណីទីមកស្រាចោរជនម៉ាក់លុចស៊ីអយ300ពណ៌សបើកបោដោយនារីម្នាក់មិនដឹងថាគាត់បើកបោក្នុងស្ថានភាពស្វឹងឬក៏យ៉ាងណាទេប្រិមត្តលុមដោចំណុចកើតហេតុក៏បានបុកឡើងលើសួនគាត់ទៅមកអាផ្លែលើបានយើងនឹងដល់ចាក់ឡើងលើគ្រឿងនៅលើការតែនៅរដូវទៅដែរបាទបុកឡើងលើសួនផ្កាតាមមុខនាឡិកាវត្តភ្នំតែម្ដងដែលស្ថិតនៅតាមបណ្ដោយផ្លូវព្រះនរោត្តមស្ថិតក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញប្រិមិត្តដែររថយន្តលុយស៊ីនេះផងដែរគឺដោះផ្លាកលេខចេញហើយប្រិមិត្តតែនៅជាប់កណ្ដាស់ពុនដែលពាក់ស្លាកលេខភ្នំពេញ PAK68 និង63បាទភ្នំពេញ PAK68 និង63ផ្កាស្អាតបាទនៅមុខវត្តភ្នំតែម្ដងប្រិមិត្តអរគុណប្រិមិត្តទស្សនិកជនដែលកំពុងតាមដានការផ្សាយផ្ទាល់របស់ Fox News ពីចុងក្រោយយើងក៏សូមអរគុណដល់ដៃគូសហការផ្សាយរបស់មុខ Fox News ពីក្រុមហ៊ុន Speed TV លុយក្រុមហ៊ុន Speed TV លុយវេលុយលឿនរហ័សទាន់ចិត្តទូទាំង25ហិតផងអរគុណប្រិមិត្តយើងនឹងបិទបញ្ចប់ការ Live ក្រុមនេះដល់ព័ត៌មានលម្អិតបន្ថែមក្រុមការងារអាប់ដេតជូនបន្តទៀតទៅលើ Page និង Website របស់ Fox News វត្តមានរបស់ខ្ញុំបាទលីដែនដែលកំពុងធ្វើសេចក្តីការផ្ទាល់នៅទីតាំងកន្លែងកើតហេតុសូមអរគុណសូមជម្រាបលា